បងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី20ខែសីហាឆ្នាំ2018ខ្ញុំកណ្ណាធម៌ភិបពិឃុបហងកាឌិនអូណាបានទទួលត្រនមួយអំពីបងស្រីសុខចន្ទាដូច្នេះក៏សូមថ្លែងអំណរអគុណដល់ញោមប្រុសវត្តនៅវ៉ាស៊ីនតោនដែលញោមបានជួយឧបត្ថម្ភនៅត្រនមួយហើយត្រនគឺផ្ការបានទទួលហើយអូគឺនៅខាងនេះហើយញោមប្រុសគឺគាត់បានជួយឧបត្ថម្ភជាត្រននេះមួយសម្រាប់ខ្ញុំកណ្ដាលធម៌ភាពដើម្បីនឹងធ្វើកិច្ចការឬក៏ថតយកនៅរូបភាពផ្សេងផ្សេងជាវីដេអូដើម្បីបំរើផលប្រយោជន៍សាធារណៈឬក៏ដើម្បីជាប្រយោជន៍រួមគ្រប់គ្នាណាដោយដែលញាតិញោមធ្លាប់បានឃើញរាល់សកម្មភាពរបស់អាត្មានៅក្នុង Facebook របស់អាត្មាក្តីឬក៏នៅក្នុង Channel YouTube របស់ខ្ញុំកណ្ដាលអាត្មាភាពក្តីណាគឺយើងតែងតែចុះជួយជាមួយនឹងកម្មវិធីសប្បុរសធម៌ដើម្បីស្នាមញញឹមឬក៏ជាមនុស្សធម៌ការចែកសម្ភារៈសិក្សាផ្សេងផ្សេងទៅតាមសាលារៀនតាមជនបទស្រុកស្រែដែលមានការខ្វះខាតហើយនៅដូចជាថ្មីថ្មីនេះគឺយើងទៅតែបញ្ចប់គម្រោងចាក់សាបស្ពាននៅក្នុងអនុស្ដីទេហើយយើងប្រុសនៅវ៉ាស៊ីនតោនក៏គាត់មានសធាដើម្បីជួយឧបត្ថម្ភជាត្រនមួយដល់ស្មារតីពោដើម្បីយើងថតយកទិដ្ឋភាពបុណ្យជាពិសេសនោះគឺបុណ្យតាមបណ្ដាវត្តនានាឬក៏ទៅតាមស្រុកស្រែជនបទផ្សេងផ្សេងដើម្បីយើងថតរូបដើម្បីថាថតជាវីដេអូដើម្បីចែកជូនដល់ញាតិញោមពុទ្ធបរិស័ទដើម្បីទស្សនាកំសាន្តជាពិសេសញាតិញោមដែលនៅក្រៅប្រទេសអីហ្នឹងគឺគាត់បានមើលហើយក៏ណាគាត់សប្បាយរីករាយឃើញស្រុកឃើញប្រទេសរបស់គាត់ឬក៏ឃើញស្រុកកំណើតរបស់គាត់ដូចញោមនៅខាងមង្គលបុរីគឺគាត់បានឃើញច្រើនតាមវត្តនានានៅតាមទីរួមស្រុកមង្គលបុរីឬក៏នៅតាមវត្តជនបទក៏ដោយដែលនៅក្នុងស្រុកមង្គលបុរីគឺញោមបានឃើញច្រើនមានវត្តជាច្រើនដែលខ្ញុំកណ្ដាលធម៌ភាពតែងតែថតឬក៏តែងតែយកនៅវីដេអូដើម្បីផ្សព្វផ្សាយហើយដូច្នេះធម៌ភាពសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះញោមវ៉ាស៊ីនតោនដែលញោមបានឧបត្ថម្ភជាត្រនមួយដល់ធម៌ភាពដើម្បីថតវីដេអូតាមវត្តឬក៏តាមបុណ្យបងហើយត្រនហ្នឹងគឺធម៌បានទទួលហើយតែមិនទាន់បានមើលទេមិនដឹងថាយ៉ាងម៉េចទេញោមហ្នឹងហើយហើយឥឡូវនេះញោមមើលត្រនទាំងអស់គ្នាហើយក៏សូមអរគុណមែនទេដល់បងស្រីសុខចន្ទាដែលបងខិតខំប្រឹងប្រែងនាំយកត្រនហ្នឹងគឺមកប្រគេនដល់ធម៌ភាពផ្ទាល់អូដោយគាត់អត់ហ៊ានផ្ញើតាមឡានម៉ូដោយសារតែភ័យខ្លាចណាយើងមិនភ័យខ្លាចបាត់បង់ណាដូច្នេះក៏បងស្រីខិតខំប្រឹងប្រែងជាមួយនឹងញោមប្រុសចំណាយពេលវេលាដ៏មានតម្លៃបាននាំយកនៅត្រនហ្នឹងគឺមកប្រគេនដល់ធម៌ភាពផ្ទាល់នៅក្នុងវត្តរិស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបងហើយឡើយគឺខ្ញុំមើលត្រនទាំងអស់គ្នាបងហើយជូនវីដេអូហ្នឹងដល់ញោមប្រុសវ៉ាស៊ីនតោនហ្នឹងបងដើម្បីមើលដល់ត្រនទាំងអស់គ្នាព្រោះស្វាក៏មិនទាន់នឹងបានឃើញឬក៏មិនទាន់នឹងបានសាកដែរបងហើយត្រនគឺនៅក្នុងនេះបងនឹងនេះគឺ remote សម្រាប់វិជាហើយនេះគឺជានេះស្អីគេទេនេះគឺ slam បងន
នេះគឺជា drone ប្រភេទDJI Mavic Pro ណាទៅតែចាញ់ទេបងទស្សនានៅការសាក់ drone របស់ស្មារតីផ្ទាល់បងព្រោះអត់ដែលប្រើដែរហើយក៏អរគុណមែនទែនដល់ញោមញោមប្រុសនៅវ៉ាស៊ីនតោនរួមជាមួយនឹងបងស្រីសុខចន្ទាហើយនៅក្នុងនេះវាមានដាក់ថ្មមួយកូនហើយនេះគឺជាខ្សែសាកក្រុមកាមេរ៉ាហើយនេះខ្សែឌុយ USB សម្រាប់ឲ្យយើងប្រើជាប្រភេទលក្ខណៈទូរស័ព្ទជាលុយឌុយ Samsung ឬក៏ឌុយ iPhone គឺយើងអាចដោះដូរនៅក្នុងទីបានហើយក្នុងប្រអប់នេះគឺមានតែប៉ុណ្្នឹងទេនៅនេះយើងដាក់ slab ចង្ហោត្រង់នេះគឺមានរូបរាងស្អាតបងទំហំវាមិនតូចមិនធំល្មមហើយវាបត់ងាយស្រួលក្នុងការទុកដាក់ឬក៏ងាយស្រួលក្នុងការយកទៅតាមខ្លួនផងដែរបងហើយនេះគឺជាស្លាបរបស់វាឯស្លាប់នេះគេព្រីអយថែមឲ្យ2ទៀតបងគេមានការសកួរថែមឲ្យ2ទៀតមកវាសល់ប្រហែលជា 30% 31% ទាំងអស់គ្នាទំហំវាគឺមិនតូចមិនធំបងនេះវាយើងប្រឆាំងទាំងអស់គ្នាតែអត់អាចធំបានទេដោយសារតែជាងនៅក្នុងកត់បងនេះគ្រាន់តែជាការសាក់លបងរបស់ឆេះមើលទេសាវលហើយមិនដែលបងតែក៏រូបរាង
ដែលរីមូននេះក៏ស្អាតមានការវិជាហ្នឹងគឺបានបិទវិញនេះគ្រាន់តែជាការសាកល្បងហើយស្មារតីសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅម្ដងហើយម្ដងទៀតចំពោះញោមប្រុសវ៉ាស៊ីនតោនដែលញោមបានប្រគេនជាត្រូននេះមួយសម្រាប់ស្មារតីធ្វើកិច្ចការងារផ្សេងផ្សេងដើម្បីបម្រើដល់ប្រជាពលរដ្ឋឬក៏ដើម្បីបម្រើដល់ពុទ្ធសាសនាក្នុងការផ្សព្វផ្សាយរាល់សកម្មភាពជាសប្បុរសធម៌ជាការបំពេញអីផ្សេងផ្សេងតាមវត្តបាទរាមនៅតាមស្រុកអង្គរបរិយឬក៏នៅតាមខេត្តនានាដែលថាទៀតតែចុះទៅទៅជួយឬក៏ទៅបុណ្យផ្សេងផ្សេងជាពិសេសហ្នឹងគឺកម្មវិធីរបស់យើងគឺសប្បុរសធម៌ដើម្បីឆ្នាំញញឹមដែលតែងតែចុះជួយដល់ប្រជាពលរដ្ឋក្រីក្រចុះជួយដល់ប្រជាពលរដ្ឋដែលខ្វះខាតណាគឺឲ្យតែយើងដឹងណាសម្រាប់តែនៅខេត្តបន្ទាយមានជ័យទេហើយនៅខេត្តផ្សេងផ្សេងក៏ស្មានតោដែរបើមានផលិតភាពនឹងតោដល់ប៉ុន្តែសម្រាប់ខេត្តឆ្ងាយឆ្ងាយគឺផលិតភាពមិនសូវជាបានទៅទេដោយសារតែយើងមិនមានផលិតភាពដើម្បីទៅឆ្ងាយឆ្ងាយទៅបានម្ដងម្កាលប៉ុន្តែសម្រាប់ស្រុកអង្គរបរិយគឺយើងបានធ្វើជាប្រចាំជារៀងរាល់ខែណាឲ្យតែដឹងទទួលដំណឹងថាកន្លែងណាមានការខ្វះខាតមានភាពរស់នៅលំបាកទីទាល់ក្រគឺយើងតែងតែចុះទៅជួយហើយយើងមិនអាចជួយអីបានច្រើនទេក៏យើងអាចជួយរំលែកទុក្ខរបស់គាត់បានខ្លះព្រោះណាតិចតួចណាទៅតាមសមត្ថភាពនិងទៅតាមអ្វីដែលស្មារតីអាចធ្វើទៅបានហើយស្មារតីក៏សូមជូនពរខ្ញុំប្រុសវ៉ាស៊ីនតោនណាដែលបានប្រគេនឲ្យនៅបងស្រីសុខចន្ទាណាសូមជូនពរញោមជួបតែសំណាងល្អនិងសុខភាពល្អជាពិសេសជួបតែពុទ្ធពររបស់ព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលចម្រុងចម្រើនកើតមានដល់ញោមប្រុសញោមស្រីជារៀងរហូតជាពិសេសនោះគឺជួនពរញោមមានសុខភាពល្អហើយញោមប្រុសក៏អាយុមានច្រើនដែរបើຕົង70 72បើសិនជានេះប្រហែលប៉ុណ្ណឹងដែរញោមធំប្រាប់តែអាចារ្យមិនសិតបានក៏ប៉ុន្តែរូបរាងកាយរបស់ខ្ញុំមើលទៅនៅរឹងមាំណាស់ជូនពរញោមសុខភាពល្អហើយមានអាយុយឺនយូរព្រោះសូមអរគុណឥឡូវគឺត្រង់របស់យើងហើយស្មាននឹងបង្ហាញរូបភាពសារបស់បងហោះបន្តទៀតប៉ុន្តែនេះគឺនៅក្នុងកត់គឺអាចនឹងបោះបានទេហើយតាមមួយទូរស័ព្ទបោះបានវាឡាយជាប់ផតកាមេរ៉ាគ្រាន់តែយើងសាកល្បងប្រឆេះមើលព្រោះឥឡូវនេះគឺយើងសាកឆែមមើលទាំងអស់គ្នាមើលវាកំពុងកម្លាំងនេះគាត់នៅនឹងការប្រឆេះដែលខ្យល់ឬលហើយហើយមានតែប៉ុណ្្នឹងទេបងសូមអរគុណនិងអរគុណបង